កុំអួតពីរឿងថ្ងៃស្អែកឡើយត្បិតអ្នកមិនដឹងថាថ្ងៃនេះមានរឿងអ្វីកើតឡើងផងកុំសរសើរខ្លួនឯងឡើយត្រូវទៅឲ្យអ្នកដទៃសរសើរពីអ្នកវិញគឺដាច់ខាតកុំសរសើរខ្លួនឯងថ្មក៏ធ្ងន់ហើយដីខ្សាច់ក៏ធ្ងន់ដែរប៉ុន្តែកំហឹងរបស់មនុស្សល្ងីល្ងើរឹតតែធ្ងន់លើសនេះទៅទៀតកំរោលរបស់មនុស្សខូខើណាស់ហើយកំហឹងរបស់មនុស្សប្រៀបបាននឹងទឹកជំនន់បាក់ទំនប់រីឯចិត្តប្រច័ណ្ឌវិញតើនរណាអាចទប់ទល់បានរិះគន់ដោយចំហប្រសើរជាងលក្ខសេចក្តីស្រឡាញ់ពាក្យស្ដីបន្ទោសរបស់មិត្តសម្លាញ់ផុសចេញពីចិត្តភក្តីភាពរីឯពាក្យស្និទ្ធស្នាលរបស់សត្រូវផុសចេញពីចិត្តបោកបញ្ឆោតអ្នកឆ្អែតឃើញទឹកឃ្មុំក៏ណាយដែររីឯអ្នកឃ្លានវិញអ្វីអ្វីដែលវិញជូចត់ក៏ផ្អែមដែរមនុស្សវងវែងឆ្ងាយពីស្រុកកំណើតប្រៀបបីដូចជាសត្វចាបហើរវងវែងសំបុកប្រេងក្រអូបនិងទឹកអប់រមែងធ្វើឲ្យចិត្តរីករាយរីឯយោបល់របស់មិត្តសម្លាញ់ដ៏ស្លូតបូតរឹងរឹតតែប្រសើរលើសនេះទៅទៀតកុំបោះបង់មិត្តរបស់អ្នកឬមិត្តរបស់ឪពុកអ្នកចោលឡើយនៅថ្ងៃមានអាសន្នកុំរត់ទៅពឹងបងប្អូនបង្កើតរបស់អ្នកឲ្យសោះត្បិតអ្នកជិតខាងដែលស្និទ្ធស្នាលប្រសើរជាងបងប្អូនបង្កើតដែលនៅឆ្ងាយទៅទៀតកូនអើយចូលមានប្រាជ្ញាឡើងនោះឪពុកនឹងសប្បាយចិត្តហើយបើមាននរណាដៀលឪពុកនោះឪពុកអាចនឹងឆ្លើយវិញបានកាលមនុស្សឆ្លាតឃើញគ្រោះកាចមកដល់គេលាក់ខ្លួនរីឯមនុស្សឥតគំនិតអោនក្បាលដើរទៅមុខហើយត្រូវខាតបងធ្ងន់បើមានគេមកធានាសូមអំណរជំនួសនរណាម្នាក់ជួទាយកអាវធំរបស់គេទុកជារបស់បញ្ចាំព្រោះគេបានធានាមនុស្សដែលអ្នកមិនស្គាល់បើមាននរណាម្នាក់ស្រែកឲ្យពោអ្នកជិតខាងរបស់ខ្លួនតាំងពីព្រឹកព្រលឹមគេចាត់ទុកពោបែបនេះជាបណ្ដាសាទៅវិញស្ត្រីពូកែឆ្លួប្រៀបបានទៅនឹងតោដែលបង្ហូរទឹកមិនចេះឈប់នៅថ្ងៃមានភ្លៀងនរណាចង់ខាត់នាងក៏ដូចជាចង់ខាត់ខ្យល់ឬចង់យកដៃចាប់ប្រេងដែរដែករមែងសំលៀងដែរយ៉ាងណាមនុស្សក៏បង្រៀនគ្នាទៅវិញទៅមកយ៉ាងនោះដែរ